ជំរាបសួរចាខ្ញុំថាវីខ្ញុំមានរបស់មក unboxing ទៀតហើយជាដំបូងនេះគឺប្រេងប្រេងចាប្រេងប្រេងនេះអឺមានគេកំងហើយពីម្ចាស់មានទាំងម៉ូយថ្មីមានទាំងម៉ូយចាស់ចាទាំងម៉ូយចាស់មកហើយប្រកាសជារបស់យើងឆ្ងាញ់ហើយបានគេមកម្ដងទៀតហ្នឹងណា unboxing បន្ទាប់ចាបើកមកជាវ៉ៃអូបកាបកងតានេះសាច់ជ្រូកនិងបកាគឺពេលថ្ងៃនេះមិនបាច់ធ្វើម្ហូបទេដាំតបាយទៅមានបកងបកាញ៉ាំហើយបន្ទាប់គឺអីគេដាក់អសកូនបន្តិចអូប្រេងតាប្រេងរបស់កូនរបស់ខ្ញុំហ្នឹងណាតែខ្ញុំញ៉ាំច្រើនណាស់អញ្ចឹងគាត់ឲ្យតិចហ្នឹងវាត្រូវហើយហើយគឺមានទឹកជ្រលក់ដែរចាជ្រលក់ជាមួយនឹងបកងបកាយើងហ្នឹងជាបន្ទាប់ទៀតគឺសាម៉ៅចាសាម៉ៅសាម៉ៅនេះគឺជាការខ្លួនឯងដែរឆ្នាំនេះចាសបោសបាយជាមួយផ្លែឈើញ៉ាំខ្លាំងណាស់ដោយសារតែផលមកផ្ទុំផ្ទុនគ្នាហើយសាម៉ៅនេះឃើញសបកខៀវៗអញ្ចឹងណាអត់ជួយណាគឺផ្អែមតទៅទៀតគឺផ្លែល្ពៅល្ពៅនេះដាក់បានតែមួយទេដោយសារតែខែមុនមុនអីគឺដាក់មកជួបជួបគ្នាគឺល្ពៅល្ពៅល្ពៅតែណាក៏ល្ពៅដែរចាហើយអានេះគឺជាផ្លែក្រូចមានក្រូចសើចមានក្រូចធម្មតាអូមកជាកញ្ចប់តែម្ដងហើយនេះគឺស្វាយជាស្វាយស្វាយនេះគេហៅថាស្វាយថៃហ្នឹងឯងតែឆ្ងាញ់ណាស់ផ្អែមគេហៅថាតាសក់ស្រូវចាមកប្រហែលបាន4 10ដែរមកជីអត់មានថងដូចគេទេស្រាតែម្ដងចាហើយរបស់ចុងក្រោយនេះគឺមានទាំងម្អមហើយនិងមានទាំងអនងហើយដាក់មកគឺម្អមនេះអាចថាយកទៅលក់បានហ្នឹងណាយ៉ាងហោចណាស់មួយបាច់ហ្នឹងរលុយបាន10000ដែរយ៉ាងគឺច្រើនណាស់ច្រើនច្រើនសាហាវមកជាកញ្ចប់យើងតែម្ដងចាខ្ញុំអត់យល់មែនតាហេតុអីបានខ្ញុំចេះតែនឹកឃើញកសាំងអញ្ចឹងឃើញម្អមនឹកឃើញកសាំងអត់យល់អត់យល់បដ ாய் ហ្នឹងជាកិច្ចបញ្ចប់សូមអរគុណដល់ម៉ាមីនិង daddy ដែលផ្ញើអីវ៉ាន់ឲ្យកូនចាជម្រាបលា bye bye.